Song chun rueng khmoy wat preah pot pe velia kanlong phot tae prahae 30 chnam tau hai keu knong tosavat chnam 82 kal noh prateh khmae jeung teup ne ngeup roy phot pi randau narok lokai robos puok thmel at sasana khmae krahom doichneh tos chi no knong krong phnom peing ka dai តែដល់ពេលយប់តែមានសភាពស្ងាត់ជ្រងំសឹងតែគ្រប់ទីកន្លែងទាំងអស់ឯភ្លើងអគ្គិសនីទៀតសោតក៏ពុំសូវមានដែរនិយាយពីពូស៊ីក្លូម្នាក់ឈ្មោះម៉ែនគាត់ជាមនុស្សម្នាក់រកស៊ីធាក់ស៊ីក្លូតាំងពីស្រុកខ្មៅរហូតដល់ស្រុកសគឺគាត់ដឹងយ៉ាងច្បាស់ទាំងអស់ សូម្បីតែឈ្មោះផ្លូវក៏គាត់ស្គាល់គ្មានចន្លោះមួយណាទេទោះបីយប់ថ្មើរម៉ានឲ្យតែត្រូវថ្លៃគាត់ហ៊ានទៅទាំងអស់ព្រោះគាត់ជាមនុស្សម្នាក់មិនចេះខ្លាចខ្មោចមិនតែប៉ុណ្ណឹងទេគាត់ថាបើមានខ្មោចស្រីណាស្អាតគាត់ចាប់យកមកធ្វើជាប្រពន្ធទៀតផងព្រោះគាត់ចេះបល័យដេញនិងចាប់ខ្មោចយ៉ាងពូកែ ចាប់តាំងពីថ្ងៃ1រោចរហូតដល់ថ្ងៃ15រោចខែភក្ត្របុត្រនៅខ្មែរយើងនិយមហៅថារដូវបុណ្យភ្ជុំនៅរដូវនេះយាយតាចាស់ៗតែងមកសម្រានក្នុងវត្តតាមតិចតាមច្រើនដើម្បីរៀបចំធ្វើចង្ហាន់ប្រគេនព្រះសង្ឃយកកសលតាមប្រពៃណីនៅពេលរដូវកាន់បិណ្ឌដូច្នេះពូម៉ែនតែងចេញសីក្លោពីយប់ រាល់ព្រឹកដែរព្រោះតែងមានពុទ្ធបរិស័ទខ្លះក្រោកទៅវត្តដើម្បីបោះបាយបិណ្ឌតាមជំនឿរបស់ខ្លួននៅព្រឹកមួយប្រហែលជាបន្ទីប្រាំប្រមាណម៉ោង4ទៀបភ្លឺពូម៉ែនបានចេញសីក្លោទៅរកលុយតាមទំលាប់សីក្លោគាត់បានទៅដល់ទន្ទឹមនាងកង្ហីងគាត់បានឮសំឡេងព្រះសង្ឃសូត្រធម៌ ប៉ារ៉ាលវើយលវើយប្រកាលនោះមិនទាន់សម្បូរមីក្រូទេពេលស៊ីក្លូទៅជិតដល់ខ្លងទ្វារវត្តគាត់ឃើញស្ត្រីម្នាក់អាយុប្រមាណ20ឆ្នាំប្លាយមានរូបរាងស្អាតស្រស់គួរឲ្យស្រឡាញ់កំពុងឈររេរេអែអងសម្លឹងមើលមកស៊ីក្លូហាក់ដូចជារងចាំដើម្បីជិះ ពូម៉ែនធាក់ស៊ីក្លូយឺតៗតម្រង់ទៅរកស្ត្រីនោះស្ត្រីនោះសួរថាតែខាងត្បូងវត្តមហាមន្ត្រីបន្តិចយកប៉ុន្មានពូបន្ទាប់ពីត្រូវរកតម្លៃគ្នារួចហើយស្ត្រីនោះក៏ឡើងជិះតាមធម្មតាទៅពូម៉ែនមានចំណាប់អារម្មណ៍ដែរថាពេលមកដល់កាន់តែជិតកាន់តែឃើញស្ត្រីនោះស្អាតហួសគឺស្អាតគ្មានគូប្រៀប ប៉ុន្តែហេតុអ្វីក៏ហ៊ានដើរយប់ម្នាក់ឯងដូច្នេះឯងសម្លៀកបំពាក់ទៀតសោតហាក់ដូចជាទៅនឹងមកពីចូលរួមពិធីបុណ្យអ្វីមួយពូម៉ែនកំពុងតែស្លងអារម្មណ៍ចងល់យ៉ាងដលុងដលោចទៅលើរូបស្ត្រីនោះស្រាប់តែស្ត្រីនោះសួរថាពូពូពូឯងធាក់ស៊ីក្លូយប់ដូច្នេះមានខ្លាចខ្មោចទេពូម៉ែនភ្ញាក់ព្រឹតពេលដែលលឺស្ត្រីរូបល្អនោះសួរដូច្នេះ គាត់ក៏ឆ្លើយយ៉ាងរហ័សភ្លាមថាខ្លាចអីមិនខ្លាចមកខ្លាចខ្មោចបើខ្មោចនោះស្អាតដោយរូបនាងវិញពូប្រកាសជាលន់តួសុំសេចក្តីស្នេហាពីនាងខ្មោចនោះមិនខានស្ត្រីនោះលឺហើយក៏អស់សំណើចសើចយ៉ាងខ្លាំងៗទាល់តែរង្គើស៊ីក្លូ រកកលចង់ក្រឡាប់ទៅស្ត្រីស្អាតនោះសួរថាចុះពូហ៊ានសុំសេចក្តីស្នេហាពីខ្មោចមិនខ្លាចខ្មោចទេឬអូពូអត់ខ្លាចទេពូខ្លាចតែខ្មោចនោះមិនព្រមទទួលសេចក្តីស្នេហាពីពូវិញទេ
ដោយការសន្តានាឆ្លងឆ្លើយជាមួយនឹងស្រីស្អាតប្រំប្រៃហាក់ដូចជាកាន់តែស៊ីសង្វាក់គ្នាបែបនេះពូមែនសែនរិចថ្លើមរិចប្រមាថជាខ្លាំងគាត់ក៏កាន់តែធាក់ស៊ីក្លូយឺតយឺតដើម្បីទុកនាទីផ្ដោះផ្ដងឲ្យបានច្រើនហេតុនេះហើយបានជាចិត្តកន្លះម៉ោងទៅហើយស៊ីក្លូទៅមិនទាន់ដល់កែងស្ពានអូឡាំពិកផងពេលនោះស្រីល្អក៏សួរពូម៉ែនថាពួកឯងអូតថាចេះសូត្របាលីដេញខ្មោចនិងបាលីធ្វើឲ្យខ្មោចខ្លាចឥឡូវសូមឲ្យពួកឯងសូត្របាលីនោះលោមើលតើខ្មោចខ្លាចឬរត់មែនទេលើដូច្នេះពូម៉ែនហាក់ដូចជាចូលបន្តិចផងនឹងចង់បង្អួតស្រីល្អថាខ្លួនក្រាន់បើផងនោះគាត់ក៏តាំងចាប់ផ្ដើមសូត្របាលីប៉ុន្តែស្រីល្អនោះបានខាត់រួចសួរថាចុះបើពួកឯងសូត្រទៅហើយស្រាប់តែខ្មោចអត់ខ្លាចតើពួកឯងសុខចិត្តចុះចាញ់នឹងខ្លាចខ្មោចវិញទេម្ដងនេះពូម៉ែនសើចឡើងរង្គើស៊ីក្លូម្ដងវិញគាត់ថាបើស្រីល្អឯងចង់ស្ដាប់ចូលប្រុងស្មារតីស្ដាប់ទៅថាហើយគាត់ក៏តាំងសូត្រដូចតទៅអមៈឆក់ដំបូករលំឆក់ភ្នំរលាយទៅព្រះនរាយអេសូលោកាអបឡោកមកអោយអញជាគ្រូបាទជាកំចាត់ព្រៃនានាព្រៃផ្កាដងព្រៃក្បាល8ព្រៃប្រត់ប្តីព្រៃស្រីសៅកៅព្រមទាំងខ្មោចតៃហងអប្រៃឲ្យខ្ចាត់ខ្ចាយអន្តរធានទៅហងអមសទ្ធីស្វហៈលុះសូត្រចប់ហើយស្រីល្អនោះសួរពូម៉ែនថាមិនក៏មិនឃើញខ្មោចរត់ចុះមានខ្មោចឯណានឹងរត់បើមានតែពូឲ្យនឹងខ្មោចឯងអូពូឯងយល់ច្រឡំធំណាស់ពូឯងអូថាចេះបល័យចាប់ខ្មោចទៀតប៉ុន្តែការពិតពូឯងមិនទាំងស្គាល់ខ្មោចច្បាស់ផងម្យ៉ាងទៀតបល័យពូឯងវាហុះដេឡេទៅហើយណាស់ហើយពូអើយបល័យនេះទុកសម្រាប់សូត្រដេញខ្មោចពីសង្គមក្រែងលោវាខ្លាចខ្លះឯខ្មោចសម័យកុំព្យូទ័រចាំតែវាខ្លាចអីតាពូមែនចេះតែនឹកឆ្ងល់នឹងសម្ដីចំអកឡកលើយរបស់ស្រីល្អនេះជាខ្លាំងគាត់ក៏សួរថាណែនាងនឹងឯងថាបល័យដេញខ្មោចដេញខ្មោចអត់ខ្លាចចុះនៅទីនេះមានខ្មោចឯណាណខ្ញុំថាអីចេះខុសខ្ញុំថាពូឯងអត់ទាន់ស្គាល់ខ្មោចច្បាស់ទេសម័យតែខ្មោចនៅក្នុងមុខក៏មិនដឹងផងឯចឹងអូតែចង់ចាប់ខ្មោចធ្វើប្រពន្ធផងគិតទៅគួរឲ្យចង់សាច់ណាស់យីខ្មួយឯងចេះកំ plaign លេងក្រាន់បាសិក្លូចេះតែធ្វើដំណើរយឺតយឺតទៅមុខលុះមកដល់ជ្រុងវត្តមហាមន្ត្រីពូមែនហាក់ដូចជាមានអារម្មណ៍រៀងរអាលរអាលបន្តិចព្រោះមើលទៅផ្លូវដែលស្រីល្អចង្អុលឲ្យទៅនោះរៀងងងឹតស្លុបតែម្ដងពូម៉ែនសួរថាទៅដល់ណាទៀតនាងស្រីល្អសួរមកវិញថាពួកឯងខ្លាចខ្មោចលងមែនឬពួកអើយគ្មានខ្មោចណាចេះលងទេបើខ្មោចហ៊ានលងវាលងបាត់យូរណាស់ទៅហើយមិនមែនទុកឲ្យពួកឯងអង្គុយធ្វើលយលើស៊ីក្លូដូច្នេះទេល្អហើយនាងរឿងខ្មោចលងនោះនៅតែប្រកាន់ចំហរឹងមាំថាគ្មានខ្មោចណាចេះលងទេប៉ុន្តែពូចេះតែមានអារម្មណ៍ថាងងឹតពេកពិបាកថាស៊ីក្លូក្រែងធ្លាក់ក្រឡុកវានាំឲ្យក្រឡាប់ស៊ីក្លូធ្លាក់ញ៉ាំងទៅមុខឯពូធ្លាក់តាមក្រោយសង្កត់ទៅលើនាងមិនទៅហើយអូបើពូសង្កត់លើខ្ញុំសូមពូកុំភ័យខ្ញុំឲ្យសង្កត់តាមចិត្តខ្ញុំខ្លាចតែខ្លួនខ្ញុំសង្កត់លើពូវិញទេពូមែនថាបើស្រីល្អសង្កត់លើពូពូសុខចិត្តដេកឲ្យនាងសង្កត់តាមចិត្តពេលនោះស្រីល្អផ្ទុះសំណើចរួចពោលថាពួកឯងលេងសើចច្រើនណាស់ប៉ុន្តែពួកឯងគង់តែបានបះសក់មិនខានទេចាំតែមើលទៅគឺនៅពេលដែលខ្ញុំទៅដល់ផ្ទះខ្ញុំពួកឯងប្រកាសជាបះសក់មិនខានពូម៉ែនសើចផងធាក់ស៊ីក្លូផង
គាត់ធាក់ស៊ីក្លូយឺតយឺតដោយប្រុងប្រយ័ត្នពេលនោះម៉ោង5ទៀបភ្លឺទៅហើយប៉ុន្តែរាត្រីកាលនៅតែងងឹតសូន្យឈឹងនិងស្ងាត់ជ្រាបព្រោះកាលនោះមនុស្សម្នាមហាជនក៏មិនសូវមានអ្នកក្រោកពីយប់ទៅរកស៊ីលក់ដូរនៅទីផ្សារប៉ុន្មានទេលោកគាត់ធាក់ស៊ីក្លូទៅមុខបន្តិចសភាពងងឹតតាន់កាន់តែងងឹតខុសប្លែកពីធម្មតាប៉ុន្តែគាត់នៅតែចំណេះចិត្តទៅសន្សំសន្សំអត់មានឈប់មិនយូរប៉ុន្មានស៊ីក្លូមែនក៏បានទៅដល់ក្រោមដើមឈើធំមួយដែលគាត់មិនដឹងថាដើមឈើអ្វីព្រោះងងឹតពេកស្រីល្អក៏ប្រាប់ឲ្យឈប់ពូមែនក៏ឈប់ក្រោមដើមឈើនោះទៅតែតាមការពិតគាត់ពុំសូវចង់ឈប់ប៉ុន្មានទេព្រោះងងឹតខ្លាំងពេកនៅពេលនោះពូមែនស្រាប់តែមានអារម្មណ៍ចម្លែកក្នុងចិត្តនិងនឹកឆ្ងល់ថាហេតុអ្វីក៏ស្រីល្អនេះហ៊ានដែរយប់ដោយទ្រាំឆ្ងល់យូរពុំបានគាត់ក៏ដាច់ចិត្តសួរថាហេតុអ្វីបានជានាងហ៊ានដែរយប់ដូច្នេះពេលនោះស្រីល្អឆ្លើយថាជីដូនខ្ញុំសម្រានកាន់បិណ្ឌនៅវត្តខ្ញុំក៏មកដេកកំដរគាត់ប៉ុន្តែជាពេលចិត្តភ្លឺកូនង៉ែតខ្ញុំចំណាំតែយំទីរបៅដូច្នេះទោះចង់មិនចង់ខ្ញុំត្រូវតែបង្ខំចិត្តក្រោកពីយប់មកផ្ទះដើម្បីឲ្យកូនបានចម្លើយនេះពូម៉ែនស្ដាប់ទៅឃើញតែសមហេតុផលម្យ៉ាងដែរគាត់ក៏ឈប់សួរទៅទៀតស្រីល្អនោះក៏ចុះពីស៊ីក្លូរួចប្រាប់ពូម៉ែនថាខ្ញុំគ្មានលុយទេពួកឯងនៅចាំត្រង់នេះសិនចុះចាំខ្ញុំចូលទៅយកលុយមកឲ្យរួចនាងក៏ចងអល់ទៅផ្ទះទៀមដែលនៅចិត្តនោះថាហើយស្រីល្អក៏ដើរតម្រង់ទៅបើកទ្វាររបងរួចដើរចូលទៅភ្លាមនោះដែរសំឡេងឆ្កែព្រុសយ៉ាងគំហុកនិងយ៉ាងរន្ថើនបញ្ជាក់ឲ្យដឹងថាស្រីល្អនោះដើរចូលទៅក្នុងផ្ទះនោះមែនចំណែកពូមែនក៏នៅឈរចាំក្បែរស៊ីក្លូរេរ៉ោរេរ៉ោនៅមុខផ្ទះយ៉ាងធុញទ្រាន់ព្រោះថាយូរពេកលុយចាំយូរពេកទៅគាត់ក៏ដាច់ចិត្តដើរទៅជិតទ្វាររបងផ្ទះនោះរួចអាចងើតអាចងើតយ៉ាងតក់ក្រហល់ឯឆ្កែពីរបីក្បាលក៏ចាប់ផ្ដើមព្រុសដោយការស្រីល្អនោះចូលមកដល់ដែរលុះដល់ឆ្កែចេះទំនំគ្នាព្រុសខ្លាំងពេកមិនយូរប៉ុន្មានទ្វារផ្ទះក៏បង្ហើបបន្តិចម្ដងបន្តិចម្ដងដោយប្រុងប្រយ័ត្នដើម្បីពិនិត្យសភាពការម្ចាស់ផ្ទះពិនិត្យមើលយ៉ាងយូរទើបសម្រេចចិត្តបើកមួយចំហៀងលុះឃើញស្រមោលពូម៉ែនម្ចាស់ផ្ទះក៏ស្រែកសួរថានរណាមានការអីពូម៉ែនឆ្លើយវិញថាខ្ញុំមកឈរចាំយកលុយលុយស្អីលុយថ្លៃស៊ីក្លូមានអ្នកណាជិះស៊ីក្លូពួកឯងក្រែងពួកឯងច្រឡំផ្ទះតិចដឹងខ្ញុំអត់ច្រឡំទេចុះស្រីម្នាក់ដែលដើរចូលមកមុនហ្នឹងមិនមែនប្រពន្ធក្មួយឯងទេឬចុះប្រពន្ធនរណាទៅវិញម្ចាស់ផ្ទះអាយុប្រមាណជា28ឆ្នាំក៏ចុះដើរមកមាត់ទ្វាររបងរួចនិយាយថាខ្ញុំជឿថាពួកឯងច្រឡំផ្ទះហើយព្រោះផ្ទះនេះអត់មានមនុស្សស្រីទេចុះពួកឯងដឹកស្រីនោះមកពីទីណាខ្ញុំដឹកមកពីវត្តពពុទ្ធចុះស្រីនោះអាយុប្រហែលប៉ុន្មានអូនាងអាយុប្រហែល25ឆ្នាំចុះតើនាងនោះស្លៀកពាក់យ៉ាងម៉េចនាងនោះចងបូពណ៌ក្រហមនៅលើសក់ដៃកាន់ធូបនឹងផ្កាគ្រាន់តែលឺប៉ុណ្ណឹងម្ចាស់ផ្ទះនោះក៏យំហូខ្សឹកខ្សួលងក់ងក់ធ្វើឲ្យពូស៊ីក្លូរឹតតែមានចង្អល់ខ្លាំងឡើងគាត់ទុកឲ្យគេយំអស់ចិត្តទើបសួរថាហេតុអ្វីក៏ក្មួយឯងយំបាទបើតាមពួកឯងរៀបរាប់ពីសម្ដីបំពាក់ព្រមទាំងដៃកាន់ផ្កាដែលអាចារ្យដាក់ឲ្យកាន់ប្រណមនៅលើទ្រូងពូអើយប្រពន្ធខ្ញុំមានកូនខ្ចីរួចញ៉ាំសាច់ងេតឆ្លុះក៏ទាស់រឹងធ្ងន់តែប៉ុន្មានម៉ោងសោះប្រពន្ធខ្ញុំក៏ស្លាប់ទៅគេបានអង្ហែសពនាងទៅបូជានៅឯវត្តព្រះពុទ្ធពីម្សិលមិញនឹងឯងមើលទៅប្រហែលយ៉ាងនឹកកូនពេកបានជាជិះស៊ីក្លូពួកឯងមករកកូន
ដូច្នេះដើម្បីកុំឲ្យមានបាបកម្មខ្ញុំសូមជួយតម្លៃសីខ្លោពួកឯងលឹះតម្លៃដែលនាងឲ្យពូសីខ្លោទទួលលុយហើយក៏ថយសីខ្លោទៅផ្ទះវិញទាំងអារម្មណ៍រវើរវាយលុះទៅដល់ផ្ទះពូម៉ែនបានរៀបរាប់រឿងរ៉ាវទាំងអំបានមិនប្រាប់ប្រពន្ធកូនសពគ្រប់រួចហើយគាត់ក៏ឡើងទៅដេកលើគ្រែយ៉ាង សិនថឹកសិនថៃនឹងមានអារម្មណ៍បំមើមមីនៅយប់នោះឯងគាត់យល់សពឃើញស្រីល្អក្នុងសម្លៀកបំពាក់ដដាលមកឈួសើចញញឹមយ៉ាងសែនស្រស់ដាក់គាត់នៅពេលយប់ស្ងាត់នោះគាត់ក៏ស្រែកយ៉ាងខ្លាំងៗថាពូខ្លាចញ៉ាងហើយពូខ្លាចញ៉ាងហើយពេលនោះប្រពន្ធកូនគាត់ស្ទុះក្រោកឈូឆរមករកគាត់គាត់និយាយទាំងបំមើមមីថា ខ្ញុំឃើញខ្មោចស្រីស្អាតលងភ្លឺឡើងប្រពន្ធកូនគាត់អញ្ជើញតាអាចារ្យមកពាត់សីមាសូត្របណ្ដេញខ្មោចតាមសាសនាព្រាហ្មណ៍ប៉ុន្តែពូម៉ែននៅតែរវើរវាយដដែល៣ថ្ងៃក្រោយមកពូម៉ែនក៏ធ្វើដំណើរទៅតាមនាងស្រីល្អបាត់ទៅ